នេះសកម្មភាពពេលដែលយើងទៅដល់ដល់មានជ័យផ្ទៀមយើងប្រពាក់មួកដែលយើងបានជពាក់គាត់លើកមុនបានយកតែអាវក្រោះមកប៉ុន្តែយើងអត់បានយកមួកមកទេបំពាក់ជូនពួកគាត់រួចរាល់សពគ្រប់អស់ហើយដោយសារមានបងទាហានមួយរូបហ្នឹងគឺគាត់ត្រូវការទៅដោះគោឲ្យកូនគាត់មានកូនខ្ចីហ៎អញ្ចឹងកញ្ញាគីលូមកតាមមកទិញនៅផ្សារដល់មានជ័យ ក្មេងហ៎ចាចាខាងនោះមែនបងចាចាអរគុណបងចាប៉ែតតែនៅគៀនចាំចាំហៀងខាងនេះមែនចាចាចាអរគុណខាងនេះបង ដល់ពេលមកដល់កលេចមកឃើញបងបងកងតបគាត់កំពុងទិញបាវឆក់មួកឆក់អីគាត់អត់ដែលទៅមកយកពីយើងហើយមិញហ្នឹងឲ្យចៃដន្យមែនតែនហើយបន្តសួរគេតទៀតរកពេទ្យនៅណាដើម្បីទិញដោះគោឲ្យតាន់ពេលវេលា នេះមានលក់ម្សៅ ពួកបងបងគាត់ថាគាត់ប្រញាប់ទៅវិញដែរព្រោះខាងលើគេឈរជើងត្រៀមណាពួកអាសៀមនឹងវានៅមិនចេះស្ងៀមទេវារុលមករហូតពួកអាហ្នឹងថោកទាបខ្លាំងណាស់ អូយឡយមើលហៅឡើងមួយថ្ងៃហើយ ក្មេងតំកៅទៅនេះមួយលេខមួយ ទីបំផុតយើងរកឃើញហើយអញ្ចឹងប្រញាប់ត្មងរត់យកទៅឲ្យបងបងហ្មងគាត់ជួលឡានគេមកបងប្អូននៅហើយផ្លូវពិបាកបងប្អូនមើលតាឡានគាត់ទៅដឹងហើយថាឡើងសិតតដីហ្មងកូនខ្ចីដល់ពេលអញ្ចឹងគ្នាអត់ដឹងថាទៅណាមកណីទេត្រូវទេបង បាទបាទបាទ នៅណាកំពង់ចាមឯសុក ខាងកំពង់ចាមបាទបាទ ចា ហើយ ប្តីទៅបំរើតបបងប្អូនប្រិមត្តនេះស្ដាប់ឯងហើយចុងក្រោយគាត់កូនខ្ចីម្នាក់ឯងអត់មានអ្នកគេមើលណា ឲ្យគាត់សុំជាទៅដោះគោឲ្យកូនគាត់នៅក្រោយបាទព្រោះកូនខ្ចីប្រពន្ធគាត់កូនខ្ចី ខ្ចីអត់ដែរគាត់អត់អញ្ចឹងគាត់ បងប្រុសផងថាមិនបាច់បារម្ភទេ បាទ យើងបំបានបំពេញតួនាទីប៉ុណ្ណឹងជូនគាត់ហើយហើយបើមានអីទៀតចាំតាក់តងគ្នាតទៀតណាបងនេះជូនពរសំណាងអស់ហើយគាត់ក៏ប្រញាប់ទៅកាន់ជួរមុខដែរព្រោះសភាពការនៅមុខហ្នឹងក៏គាត់ប្រាប់ថាគេត្រូវត្រៀមរហូតដែរទេតែគាត់ឆ្លៀតចុះមកយកអញ្ចឹងជូនពរសំណាងល្អទាំងអស់គ្នាណាបងនេះអរគុណច្រើនសុខសប្បាយសុខសប្បាយបាយបាយបងយើងឡើងឡានយើងវិញឡានអន្តរាគមន៍មកសម្លេចជួហ៊ុនសែនយើងបន្តដំណើរទៅកាន់ខេត្តព្រះវិហារបន្តទៀត សូមអរគុណទៅដល់ម្ចាស់ហាង Fresh Coffee ផងចាដែលគាត់អឺព្រមទទួលយកមួក10ដែលយើងផ្ញើនៅនឹងសិនសម្រាប់បងបងកងតបហ្នឹងណាក៏អត់បានអញ្ជើញមកឯងដោយសារតែគាត់ត្រូវប្រចាំការឈរជើងបន្ទាន់ព្រោះពួកសៀមវាលុកលុយខ្លាំងណាស់អញ្ចឹងទៅគឺពួកគាត់ត្រូវការពារកុំឲ្យពួកនឹងវារុលមកបានអញ្ចឹងកងទ័ពរបស់យើងមានគុណមែនតើសម្រាប់ពួកយើងគ្រប់គ្នាដែលជាទ័ពជួរក្រោយអញ្ចឹងបន្ទាប់ពីរៀបចំអវ៉ាវ៉ាន់ធៀមយកទៅផ្ញើនៅកន្លែងគាត់ហើយយើងចេញដំណើរទៅខាងខេត្តព្រះវិហារផ្ទាល់តែម្ដងទស្សនភាពពេលនៅលើឡាន ចាកន្លែងណាកន្លែងមកកាមេរ៉ាហ្នឹងគឺនាងខ្ញុំមកមើលទេពូព្រោះគិតពិតជាគេងមែនហើយវាលាក់ផ្លូវទៅវាប៉ះកចង់ខិចមែនតាពេលហ្នឹងភ្លេចភ្លេចខ្លួនយើងក៏មកដល់ខេត្តព្រះវិហារហើយបងផមរូបនេះគាត់សុំយកវ៉ាន់ទៅមុនណាហើយគាត់ឈៀតយកចេញមកផ្ញើក្រុមការងាររបស់យើងទៀតដើម្បីហូបតាមផ្លូវព្រោះដោយសារតែគាត់ប្រញាប់ចេញទៅមុនដោយសារតែរបាយការណ៍ពីលើមកហ្នឹងគឺទៅតតាំងការពារជាមួយពួកសៀមព្រោះអាទ័ព ឆ្លៀនពៀនហ្នឹងគឺវាតែងតែមានអ្នករុលមកអញ្ចឹងគឺបងបងគឺគាត់មានតួនាទីនៅក្នុងការកំញ៉ៃនិងការពារពួកវាព្រោះគាត់នៅស្ដាប់បទបញ្ជារហូតទេតែគឺយើងត្រូវការឲ្យអន្តរជាតិបានភ័ស្តុតាងពិតៗថាសៀមកំពុងឈានពៀនខ្មែរហើយ ឯងអូនប៉ាំងជូនបងយោធាជាតជនឆ្លាតកាពីព្រំដែនសីមាខ្លាំងខ្លារឹងមាំកាន់សែងស្រីស្ងួនជូនបងយោធាឧត្តមចិត្តស្រីមុំជូនបងដោយភក្តីមេឃមីស្រទុំភ្នំជាំជើងមេឃក្រោមភ្លៀងបងអងអាណិចស្មារតីអងអាចភ្នែកខំរំបីរងញញញៀងតែទឹកចិត្តស្មងភក្តីកាលពីមាតុភូមិថ្លាថ្លៃសម្រាប់ជោគជ័យជូនជាតិអោបងយោធាអើអឹងអើយកាពីប្រជាជនអើយកន្សែងអូនប៉ាំងឆ្លាក់ឈ្មោះស្នេហ៍ស្នងអូនហើយនឹងបងយើងមានបំណងដូចគ្នា ប្រយុទ្ធបដូរផ្ដាច់ស្មារតីអង្គអាចការពីមាតុភូមិកម្ពុជា រុងរឿងតរៀងទៅស៊ូស៊ូដើម្បីកម្ពុជាណាបងបងទាំងអស់គ្នាយើងជួបគ្នានេះគឺជាលើកចុងក្រោយនៃការផ្ដល់ជូននៅអាវក្រោះណាបងណាដឹងថាអត់គ្រប់គ្នាទេតែសុំទោសមែនតើបងព្រោះយើងក៏អត់ហ៊ានរំខានមហាគ្រួសារ ABC ទៀតដែរហើយលោកគ្រូផ្ដាំជូនបងបងគ្រប់គ្នាទាំងអស់លោកគ្រូតាមកគាត់អួនណែនមានដឹងថាលោកគ្រូតែងតែលួចយំមុនពេលដែលចូលមកជួបបងបងទាំងអស់គ្នាព្រោះគាត់អត់ចង់ឲ្យទឹកភ្នែកគាត់ប៉ះលើបងបងទាំងអស់គ្នាទេគាត់គ្រាន់តែស្រឡាញ់ដូចកូនដូចក្មួយគាត់មានអារម្មណ៍ថាអ្នកទាំងអស់គ្នាដូចកូនរបស់គាត់ចឹងឯងប៉ុន្តែទាំងអស់ហ្នឹងឯងមិនមែនជារបស់ ABC ទេពេលដែលពាក់អាវក្រោះហើយនឹកឃើញទៅដល់មហាគ្រួសារ ABC ដែលគាត់បានជឿទុកចិត្តមកដល់សន្និវិទ្យុ ABC ហើយផ្ដល់អាវក្រោះទាំងអស់ហ្នឹងមកជូនបងបងទាំងអស់គ្នាក្នុងហ្នឹងមានបងអៀងនីតិភពដានីសមានបងសូយ៉ាដីខាន់ព្រែកភ្នៅគ្រាន់តែគាត់ហ្នឹងចង់ចូល80អាវម្នាក់ឯងហើយហើយបងអៀងនីតិភពដានីសហ្នឹងក៏ចូលរួមក្រោយគេទៀតហ្នឹងប្រគ្រប់ឡើងបានប្រហែលប្រហែល100អាវចុងក្រោយហ្នឹងណាហើយនៅមានភរិយាអស់សំទោសនៅមានអ្នកម្ដាយរបស់អង្គការស្រីចន្ទថននៅមានមហាគ្រួសារ ABC ជាច្រើនទៀតមានបងម្នាក់ទៀតលាក់ឈ្មោះមានបងអើយច្រើនណាស់ខ្ញុំពិតជាចង់ឲ្យអ្នកទាំងអស់គ្នាពេលដែលពាក់នឹកឃើញទៅដល់ពួកគាត់ព្រោះអាហ្នឹងគឺជាកម្លាំងសាមគ្គីទៅបានយើងអត់ដាច់ចិត្តនៅក្នុងការស្នើសុំទៀតទេបើ ABC ធ្វើទៀតបានទៀតតែយើងគិតថាយើងរំខានពួកគាត់ច្រើនពេកគេទុកពេលឲ្យពួកគាត់ធ្វើផ្ទាល់ខ្លួនខ្លះឬមួយក៏រដ្ឋាភិបាលគេមានចំណាត់ការអីផ្សេងផ្សេងទៀតសម្រាប់បងបងគ្រប់គ្នាព្រោះត្រូវចាំថានៅក្នុងយុគនេះសម័យនេះបងបងទាហានរបស់យើងនឹងទទួលបាននៃការផ្ដល់ភាពកក់ក្ដៅដោយមិនឲ្យអ្នកណារងការលំបាកអីគឺគាត់ព្យាយាមតស៊ូគ្រប់ជំនះគ្រប់បែបយ៉ាងទាំងអស់បងបងឈរជើងនៅជាដែនរដ្ឋាភិបាលធ្វើបែបការទូតហើយចំណែកខាងប្រព័ន្ធព័ត៌មានយើងព្យាយាមចង្អុលនាំនៅអ្វីដែលល្អល្អសម្រាប់ជាតិមាតុភូមិរបស់យើងយើងជឿជាក់ថាសភាវៈល្អនឹងឈ្នះសភាវៈអាក្រក់មែនទេបងអញ្ចឹងយើងត្រូវតែស៊ូស៊ូសូមសលេងឲ្យខ្លាំងជាងនឹងបងស៊ូស៊ូអរគុណបងអញ្ចឹងកម្មានេះខ្ញុំជូនពួកបងបន្ថែមទៀតណាជូនពរបងសំណាងល្អទាំងអស់គ្នាខ្ញុំដឹងតែនឹកបងបងទាំងអស់គ្នាអើយអត់ទេខ្ញុំនឹកមែនតើមកបងមកអរគុណច្រើនអត់ទេដឹងតែនឹកហើយនិយាយមែនខ្ញុំដឹងតែនឹក100%ហ្មងមើលកូនកូនហងណាអត់ទេអឺតាហ៊ានគេហៅគ្នាល្អណាស់អ្នកអាយុច្រើនគេហៅឪត្រូវទេចាគេគោរពគ្នាអញ្ចឹងមកហាន់នៅសមរភូមិគឺឪពុកម្ដាយតែមួយហើយពេលហ្នឹងស្រឡាញ់គ្នាកុំបារម្ភបងកូនបងនឹងមានក្តីសុខចាឲ្យកូនសប្បាយចិត្តឃើញប៉ាប៉ារឹងមាំគាត់មានមោទនភាពដែលមានឪពុកដូចជាពួកបងទាំងអស់គ្នាសំបីតែខ្ញុំណាគ្រាន់តែមានខ្សែស្រឡាយជាទាហានក៏ខ្ញុំមានមោទនភាពដែរកុំថាឡើយដល់មានគ្រួសារសាច់ញាតិលំអិតប៉ុណ្ណាជាតាហ៊ានព្រោះពួកបងទាំងអស់គ្នាគឺសាងគេឈ្មោះកិត្តិយសជូនប្រទេសជាតិពួកបងជាអ្នកមានគុណសម្រាប់ជាតិដែរនិងប្រទេសកម្ពុជារបស់យើងតែឲ្យជូនខ្លួនឯងអរគុណអាចអាចឲ្យគាត់ត្រឡប់ទៅវិញឯងព្រោះគាត់ធ្វើ 24ម៉ោងយើងត្រឡប់មកដល់វត្ថុវិញបងប្អូនដល់មានជ័យភ្នំពេញព្រះវិហារភ្នំពេញឥឡូវបានទទួលដំណឹងល្អមួយទៀតគឺលោកគ្រូបន្តទទួលស្បៀងនិងអាវក្រោះពីបងប្អូនធម្មតាដើម្បីជូនបងបងកងទ័ពយើងបន្តទៀតចា។